អូខេសួស្តីមិត្តមិត្តទាំងអស់គ្នាថ្ងៃនឹងមានវាថាចំណេះដឹងមួយចង់មកប្រាប់អំពីដែលយើងលេងបានបែងចែកជាពីរកញ្ចក់នៅលើទូរស័ព្ទតែមួយនឹងចង់និយាយពីប្រព័ន្ធ YouTube ស្រួលបំផុតជាដំបូងយើងត្រូវមាន browser ឬក៏ណែអាប្រប្រូក្រាម app មួយដែលមានឈ្មោះថាអ៊ីនធឺណិតបើប្រព័ន្ធ Samsung អូខេយើងចែកចូលមកដល់ក្នុង tab ហ្នឹងធម្មតាយើងចូលត្រូលកន្លែង search ហ្នឹងវាយើងក្រចុចអក្សរ YouTube អូខេដូច search វាមកចូលមកដល់ក្នុងប្រូក្រាម YouTube ហ្នឹងហើយឧទាហរណ៍ថាបើសិនជាយើងចង់ស្ដាប់បទចម្រៀងរបស់នេះបទនឹងខ្លី Me and You បើសិនជាស្ដាប់បទនឹងឬក៏ចង់ស្ដាប់បទខ្មែរទៅបាទអូខេឃើញសញ្ញាមួយនេះអត់យើងឃើញសញ្ញាមួយនេះអត់អូខេ view in pop up players players អូខេបើសិនជាឧទាហរណ៍ថាបើសិនយើងចង់ជាបែងបំដូចថាបែងបំលែងកញ្ចក់វាដូចថាយើងអាចស្ដាប់បានអាចមើលបានបំលែងកញ្ចក់វាយើងចែកចាំត្រង់ហ្នឹងមកចែកចាំត្រង់មក view in pop លើគេបងអស់ហ្នឹងបន្តមកវានឹងដើរទៅខាងលើហ្នឹងដើរលើកញ្ចក់ហ្នឹងស្ដាប់បានបន្តមកយើងថយក្រោយឬក៏ចាំចង់ចូលទៅក្នុងឧទាហរណ៍ Facebook ដែរក៏ពីបាត្រងលែងលេងបានខ្លួនវិញក្រៅពីខ្លាចអារម្មណ៍តែអូខេវាមិនខុសគ្នាប្រហែលពីប៉ុន Facebook ឯងក៏ធ្លាប់ទៅហើយហើយរួចក៏ឲ្យខ្ញុំមកជួបគេមកនោះច្រើនគឺទុំលោកធ្លាប់ទុំនេះបើសិនឧទាហរណ៍ថាយើងចង់ឈប់លេងឬក៏ចង់នេះជាសញ្ញាខ្វាយនឹងអូខេចាប់ឥឡូវយើងសាកអានេះគឺ page របស់ខ្ញុំនៅ Facebook មាន website ខ្ញុំដែរចាំខ្ញុំដាក់ link នៅក្រោម clip នេះដើម្បីតាមដានខ្ញុំនៅតាម page Facebook អូខេឧទាហរណ៍ថាយើងចង់ស្ដាប់បទនេះចាំវីដេអូហ្នឹងអ្នកស្ដាប់
Yes. ហើយទៅខ្ញុំស្ដាប់បានតែវីដេអូអត់ដែរអីបងបានត្រឹមជាអ្នកលោក